សម្រាប់ឈុតដែលមាននៅក្នុងវីដេអូនេះបើសិនជាបងបងយកជាប្រភេទ12សេតគឺតម្លៃត្រឹមតែ5លានស្ដើងតែប៉ុណ្ណោះបងបងតាគ្នាបើបងបងយកជាប្រភេទ14សេតគឺតម្លៃត្រឹមតែ6លានស្ដើងទេបងបងជំរាបសួរសួស្តីដល់បងប្អូនអតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រជាមួយនឹងហាងហុកលីមខ្ញុំបងប្អូនទាំងគ្នាសម្រាប់នៅក្នុងថ្ងៃនេះដែរគឺយើងមានជាប្រភេទម៉ាស៊ីន RT ពីរប្រភេទមានទាំងប្រភេទ12សេសហើយនិង14សេសបើសិនជាបងបងត្រូវការជាប្រភេទមួយណាអាចធ្វើការទំនាក់ទំនងមកកាន់ហាងហុកលីមខ្ញុំបានបងប្អូនទាំងគ្នាសម្រាប់ឈុតដែលមាននៅក្នុងវីដេអូនេះបើសិនជាបងបងយកជាប្រភេទ12សេសគឺតម្លៃត្រឹមតែ5លានស្ដើងតែប៉ុណ្ណោះបងប្អូនទាំងគ្នាបើបងបងយកជាប្រភេទ14សេសគឺតម្លៃត្រឹមតែ6លានស្ដើងទេបងបងអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទឈុតមួយណាអាចធ្វើការទំនាក់ទំនងមកកាន់ហាងហុកលីមខ្ញុំបានឥឡូវគឺបងបងអាចមើលជាមួយនឹងប្រភេទម៉ាស៊ីន RT 12សេសដោយដែលយើងបានថតនៅក្នុងវីដេអូនេះបាននិយាយទៅគឺជាប្រភេទម៉ាស៊ីនទាំងប៉ុងទាំងម៉ាស៊ីនគឺនៅស្អាតដូចគ្នាបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងចង់ស្ដាប់សំឡេងម៉ាស៊ីនឬមួយក៏ចង់មើលរូបភាពឲ្យកាន់តែច្បាស់បងបងធ្វើការ chat ចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់ខេត្តបាត់ដំបងបានអឺចំពោះហាងយើងគឺមានលក់តាំងប្រភេទអីវ៉ាន់ថ្មីហើយនិងអីវ៉ាន់មួយទឹកបើសិនជាបងបងត្រូវការជាប្រភេទមួយណាក៏អាចធ្វើការទំនាក់ទំនងមកបានដែរបងប្អូនទាំងគ្នាហើយសម្រាប់ឈុតលេខកូអើយឈុត RT 12សេសនេះដែរគឺមានលេខកូដលេខ502តម្លៃគឺត្រឹមតែ5លានស្ដើងតែប៉ុណ្ណោះបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទឈុតមួយណាអាចធ្វើការទំនាក់ទំនងមកបានបងបងអ្វីដែលកាន់តែពិសេសបើសិនជាបងបងចង់បានជាប្រភេទអឺអីវ៉ាន់មួយទឹកបងបងចង់ដូរអឺយកអីវ៉ាន់ថ្មីឬមួយក៏អីវ៉ាន់មួយទឹកយកដូរយកអីវ៉ាន់មួយទឹកពីខាងហាងហុកលីមខ្ញុំផ្ទាល់ក៏បានដែរបងប្អូនទាំងគ្នាគឺយើងមានទៅតាមតម្រូវការរបស់បងប្អូនអតិថិជនទាំងអស់គ្នាតែម្ដងអញ្ចឹងចំពោះប្រភេទម៉ាស៊ីន RT 12សេសនេះដែរគឺតម្លៃត្រឹមតែ5លានស្ដើងតែប៉ុណ្ណោះបងបងចូលជាមួយនឹងប្រភេទម៉ាស៊ីន RT 14សេសវិញគឺមានលេខកូដលេខ122គឺតម្លៃត្រឹមតែ6លានស្ដើងទេបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងអតិថិជនដែលគាត់មានតម្រូវការចង់បានជាប្រភេទម៉ាស៊ីន RT នៅស្អាតតម្លៃ6លានស្ដើងបងបងអាចយកជាមួយនឹងឈុតលេខកូដលេខ122នេះបានបងប្អូនទាំងគ្នាចំពោះឈុតនេះគឺម៉ាស៊ីនហើយនឹងប៉ុងគឺនៅស្អាតមែនតើហើយបងបងយកឈុតនេះទៅគឺចំណេញមែនតើគឺបងបងបានជាមួយនឹងប្រភេទកង់ថ្មីទៅទៀតបងប្អូនទាំងគ្នាប្រភេទកង់ថ្មីនេះគឺថ្មីទាំងសបកទាំងថាសទាំងពវៀនតែម្ដងនិយាយទៅថ្មីមួយឈុតហ្មងបងបងអញ្ចឹងបើសិនជាបងបងដែលគាត់ចង់ស្ដាប់សំឡេងម៉ាស៊ីនឬមួយក៏ចង់មើលរូបភាពឲ្យកាន់តែច្បាស់ជាមួយនឹងប្រភេទម៉ាស៊ីន RT 14សេសដែលមានលេខកូដលេខ122នេះបងបងធ្វើការ chat ចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់ខេត្តបាត់ដំបងបានឬមួយក៏បងបងអាចអញ្ជើញមកមើលដល់ទីតាំងហាងរបស់យើងផ្ទាល់ក៏បានដែរដែលទីតាំងហាងរបស់យើងគឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនៃរំសាយសក់តែម្ដងបងប្អូនទាំងគ្នាហើយសម្រាប់ឈុតនេះដែរនិយាយទៅគឺពិសេសមែនតើតម្លៃត្រឹមតែ6លានស្ដើងទេបងបងបានជាមួយនឹងប្រភេទម៉ាស៊ីន RT 14សេសកង់ថ្មីម៉ាស៊ីនស្អាតប៉ុងស្អាតទៅតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងប្អូនអតិថិជនដែលគាត់មានតម្រូវការអាចធ្វើការទំនាក់ទំនងមកកាន់ហាងហុកលីមខ្ញុំបានបងប្អូនទាំងគ្នាចំពោះម៉ាស៊ីនទាំងពីរគ្រឿងដែលមាននៅក្នុងវីដេអូនេះមិនថាជាប្រភេទម៉ាស៊ីន RT 12សេតដែលមានលេខកូដលេខ502ឬមួយក៏ប្រភេទម៉ាស៊ីន RT 14សេតដែលមានលេខកូដលេខ122ទេបើសិនជាបងបងចង់មើលរូបភាពលម្អិតនៃឈុតមួយណាឬក៏ចង់ស្ដាប់សំឡេងឈុតមួយណាអាចធ្វើការ chat ចូលទៅក្នុង Facebook Page ខុកលីមរំសាយសក់ខេត្តបាត់ដំបងបានអរគុណបងបងជម្រាបលាជួបគ្នានៅវីដេអូក្រោយអរគុណ។